សុន្ទរកថាជាទីមេត្រីបងប្អូនដកស្រង់ទៅនៃចេញពីកាសែតពព័រអូមេធើរនេះថ្ងៃអង្គារទី22ខែមីនាឆ្នាំ2022បានឲ្យដឹងថាមនុស្សចំនួន16435នាក់បានឆ្លងជំងឺកូវីដ19និងអ្នកជំងឺចំនួន232នាក់បានស្លាប់នៅទូទាំងสหรัฐអាមេរិក នៅក្នុងរយៈពេល24ម៉ោងកន្លងទៅនេះមនុស្សសរុបរ៉ាប់រងដល់ទៅ16435អ្នកទៀតបានឆ្លងជំងឺកូវីដ -19 ខណៈអ្នកជំងឺ232អ្នកបានស្លាប់នៅក្នុងរយៈពេលនេះនេះទៅទិញសហរដ្ឋអាមេរិកនេះបាទតាមការដកស្រង់ទៅថ្ងៃចាញ់ពីកាហតំបពល់អូមេធើនាថ្ងៃអង្គារទី22ខែមីនាឆ្នាំ2022ក្រោយការបកស្រង់ទៅថ្ងៃបញ្តាមខាងលើនេះនាំឲ្យចំនួនករណីឆ្លងកូវីដ -19 សរុបនៅទិញសហរដ្ឋអាមេរិកកើនឡើងដល់81,000 បុនសែន408402ករណីក្នុងនោះមានអ្នកស្លាប់សរុបចំនួន9980840អ្នកនិងជាសស្បើយឡើងវិញសរុបជាង63.25នាក់សម្រាប់ចំនួនប្រជាជនសរុបដែលកំពុងរស់នៅលើទឹកដីសហរដ្ឋអាមេរិកគឺជាង332នាក់ក៏បញ្ជាក់ថាមកទល់ពេលនេះសហរដ្ឋអាមេរិកបានចាត់វិធានបង្ការជំងឺ Covid-19 សរុបចំនួនជាង559នាក់ក្នុងនោះប្រជាជន254.98 នេះបានទទួលការចាក់យ៉ាងហោចណាស់មួយដោះ217.06លាននេះបានទទួលការចាក់គ្រប់ដោះនឹង96.61លាននេះបានទទួលការចាក់ដោះជំរិញកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ